ប្រទេសស្នេហ៍ជនជាទីមេត្រីសម្ដេចតេជោហ៊ុនសែនបបូលតនដិតសំរឿងស៊ីស្បត់ឲ្យស្លាប់តៃហោងពាក់ព័ន្ធនឹងរឿងចោទថាចំនួនអ្នកទៅបោះឆ្នោតជាការបំផង់ទិន្នន័យសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជានិងជាប្រធានគណៈបកប្រជាជនកម្ពុជាបានសម្ដែងការប្រតិកម្មជាខ្លាំងចំពោះតនដិតសំរៀងស៊ីអតីតប្រធានគណៈបកសង្គ្រោះជាតិនិងជាប្រធានចលនាសង្គ្រោះជាតិដែលបានចោទថាចំនួនប្រជាពលរដ្ឋចេញទៅបោះឆ្នោតយ៉ាងច្រើនសន្ធឹកសន្ធាប់រហូតដល់82កណ្ដុរសញ្ញា 89% កាលពីថ្ងៃទី29ខែកក្កដាឆ្នាំ2018កន្លងទៅជាការបំផោងទិន្នន័យសម្ដេចតេជោហ៊ុនសែនបានបបួលតនដិតរត់ចោលស្រុកសំរៀងស៊ីសម្បត្តិដាក់ជីវិតឲ្យស្លាប់គ្រប់រូបភាពទាំងអស់ជុំវិញការចាប់ប្រកាន់ថាបំផោងទិន្នន័យនៃចំនួនអ្នកទៅបោះឆ្នោតនេះការថ្លែងប្រតិកម្មនិងបបួលតនដិតសំរងស៊ីសម្បត្តិដាក់ជីវិតលើការចាប់ប្រកាន់នេះបានធ្វើឡើងនៅក្នុងពេលដែលសម្ដេចតេជោហ៊ុនសែនជួបផ្ដាល់ដំបូងមានមួយចំនួនទៅដល់អតពលិកកីឡាករកីឡាការិនីគ្រូបង្វឹកនិងប្រតិភូកីឡាមុនចេញទៅប្រកួតកីឡាប្រចាំទ្វីបអាស៊ីលើកទី18នាព្រឹកថ្ងៃច័ន្ទទី6ខែសីហាឆ្នាំ2018របាយការណ៍គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកាត់ថាកោជបបានបញ្ជាក់ថាប្រជាពលរដ្ឋកម្ពុជាប្រមាណជា 6,940,464 នាក់ស្មើនឹងប្រមាណជា 82.89% ក្នុងចំណោមប្រជាពលរដ្ឋដែលមានឈ្មោះនៅក្នុងបញ្ជីបោះឆ្នោតចំនួន 8,308,217 នាក់បានចេញទៅបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនាយកាលទី6កាលពីថ្ងៃទី29ខែកក្កដាកន្លងទៅចំនួននេះគឺជាអត្រាដ៏ច្រើនសន្ធឹកសន្ធាប់នៅក្នុងកំណត់ត្រានៃការបោះឆ្នោតក្នុងប្រទេសកម្ពុជា5អាណត្តិកន្លងមកនេះអត្រានេះបានធ្វើឲ្យប្រទេសកម្ពុជាក្លាយជាប្រទេសដែលមានចំណាត់ថ្នាក់លេខ2នៅលើពិភពលោកជាប្រទេសដែលមានប្រជាពលរដ្ឋចេញទៅបោះឆ្នោតច្រើនជាងគេចំនួនអ្នកចេញទៅបោះឆ្នោតដ៏ច្រើនសន្ធឹកសន្ធាប់នេះបានធ្វើឲ្យក្រុមអ្នកសង្កេតការណ៍អន្តរជាតិបានបង្ហាញការស្ងប់ស្ងាញ់ជាខ្លាំងចំពោះដំណើរការលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាប៉ុន្តែសម្រាប់តនដិតសំរៀងស៊ីនិងអតីតមេដឹកនាំអតីតគណៈបកសង្គ្រោះជាតិមិនសាទរនោះឡើយមិនសាទរក៏ព្រោះតែនៅមុនពេលដែលការបោះឆ្នោតឈានចូលមកដល់តនដិតសំរៀងស៊ីនិងបកពួកបានធ្វើយុទ្ធនាការដេកផ្ទះឆ្នេះឯងដោយអំពាវនាវទៅដល់ប្រជាពលរដ្ឋទាំងអស់កុំឲ្យចេញទៅបោះឆ្នោតរហូតហ៊ានអះអាងថាប្រជាពលរដ្ឋនឹងស្ដាប់តាមការអំពាវនាវរបស់ពួកគេមិនចេញទៅបោះឆ្នោតនោះឡើយដូច្នេះការចេញទៅបោះឆ្នោតយ៉ាងច្រើនសន្ធឹកសន្ធាប់របស់ប្រជាពលរដ្ឋខ្មែរគឺជាការចាញ់យ៉ាងអាម៉ាស់របស់តនដិតសំរៀងស៊ីនិងបកពួកមិនត្រឹមតែមិនព្រមទទួលពីភាពបរាជ័យរបស់ខ្លួនប៉ុណ្ណោះទេតនដិតសំរៀងស៊ីនៅតែព្យាយាមរកអំណាចអំណានមកការពារនៅភាពបរាជ័យរបស់ខ្លួនទៀតដោយបានចោទប្រកាន់ថាអត្រាប្រជាពលរដ្ឋចេញទៅបោះឆ្នោតចំនួន 82.89% មិនមែនជារឿងពិតហើយគ្រាន់តែជាទិន្នន័យបំផោងដោយគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតតែប៉ុណ្ណោះថ្លែងនៅក្នុងពិធីជួបជាមួយនឹងកីឡាករកីឡាការិនីសម្ដេចតេជោហ៊ុនសែនបានចាត់ទុកការចាប់ប្រកាន់របស់តនដិតសំរៀងស៊ីគឺជាស្នៀតចុងក្រោយរបស់ពួកគេដែលតែងតែធ្វើឡើងដើម្បីបដិសេធចំពោះលទ្ធផលរបស់ឆ្នោតនៅកម្ពុជាសម្ដេចតេជោហ៊ុនសែនបានថ្លែងបញ្ជាក់យ៉ាងដូចនេះថាថ្ងៃនេះយើងថ្ងៃ6ក្រោយពីការបោះឆ្នោតមួយអាទិត្យស្រាប់តែទស្សនាវដ្ដីណាមួយនោះបានចុះផ្សាយកម្ពុជាជាប់ចំណាត់ថ្នាក់ទី2លើពិភពលោកដែលមានអត្រាប្រជាជនទៅបោះឆ្នោតច្រើនជាងគេបន្ទាប់ពីប្រទេសបែលហ្សិកអញ្ចឹងបានសង្កេតថាដូចជាវាយបញ្ចូលមកម្សិលមិញ Fresh New មានផ្សាយ Fresh New មានផ្សាយរួចទៅហើយគឺមានការចាត់ទុកថាយើងនេះស្អីអាប
ការផ្សាយរបស់អរិយណាអង្ការសេពើនេះឈ្មោះស្អីគេនេះនៅទីក្រុងវ៉ាស៊ីនតោនហ្មងហើយផ្សាយយើងយ៉ាងទេបានស្គីថាគេក៏ផ្សាយជឿដែរពួកគេក៏មិនមែនមកទឹកក្រោយពីការដែលយើងបោះឆ្នោតគេក៏បានចេញផ្សាយអំពីតួលេខប្រទេសណាខ្លះដែលមានអត្រាទៅបោះឆ្នោតខ្ពស់ទី1បែលហ្សិកទី2កម្ពុជាកម្ពុជាណាហើយប្រទេសខ្លះទៀតការទៅបោះឆ្នោតវាមានចំនួនទៀបចំនួនទៀបណាប៉ុន្តែគេមិនកំណត់ថាមានអ្នកខ្លះដែលតាំងខ្លួនថាការធ្វើប្រជាប្រទេសគេគិតយ៉ាងម៉េចទៅហើយឥឡូវនេះពួកក្រុមដែលក្រុមដែលគេហៅថានៅផ្ទះឈ្នះឯងដែលចាត់ទុកថាជាការធ្វើប្រជាប្រទេសនេះវាទៅម៉េចទៅហើយសល់តែរឿងមួយទេការលួចបន្លំបំប៉ោងតួលេខសល់តែមួយហ្នឹងអាសត្វចង្រៃហ្នឹងវាសល់តែមួយហ្នឹងណាពោះសារជាតិរបស់វាតាំងពីដើមរហូតដល់ចប់គឺនៅសល់តែមួយនោះលួយប្រឡប់បំផន់ភ្នែកនៅសល់តែមួយនោះប៉ុន្តែគេហ៊ានធ្វើថាប្រជាមតិឥឡូវគេតាអតលរាហើយអាហ្នឹងណាអាហ្នឹងឥឡូវនិយាយចេះប្រពៃណីខ្មែរយើងហើយប្រពៃណីនៅលើពិភពលោកតែម្ដងគឺច្រើនប្រើពាក្យស្បត់មិនមែនស្បត់គឺជារឿងចាញ់ចាល់ទេហើយក៏មិនមែនរឿងតចោដែរប្រធានាធិបតីឬនាយករដ្ឋមន្ត្រីឬសមាជិកសភាឬប្រតិភិមុនចូលកាន់តំណែងសុទ្ធតែស្បត់ទាំងអស់មិនចឹងលើពិភពលោកទាំងប្រទេសកាន់សាសនាពុទ្ធសាសនាទាំងកាន់គ្រឹះសាសនាទាំងកាន់មូស្លីមឬកាន់សាសនាអីក៏ដោយមុនចូលកាន់តំណែងសិទ្ធិស្បត់ទាំងអស់ហើយចូលទៅមុខតុលាការសុទ្ធតែស្បត់មុនពេលមុនពេលឆ្លើយធ្វើសាកសីឬក៏ស្អីសិទ្ធិស្បត់ទាំងអស់អញ្ចឹងខ្ញុំនិយាយពីរឿងស្បត់នេះខ្ញុំចង់ផ្ញើសារប្រាប់ថាតើពួកអ្នកឯងហ៊ានស្បត់ឲ្យអន្តះបាញ់ឲ្យងប់ដោយសារអ្វីក៏ដោយឲ្យតែងប់ហ៊ានអត់ឬក៏អន្តរាយហ៊ានអត់ដែលឯងហ៊ានចោទថាប្រជាពលរដ្ឋគឺត្រូវគេបំផោងត្រូវគេបំផិតបំភ័យត្រូវគេស្អីចេះចុះហ៊ានស្បត់អត់ហ៊ានស្បត់នេះណាបើហ៊ានឥឡូវបង្ហោះតាម Facebook នោះខ្ញុំក៏ហ៊ានស្បត់ឲ្យងប់តៃហោងឲ្យងប់គ្រប់ប្រភេទតាមតែងប់ទៅបានហើយតែយមរាជចង់ឲ្យខ្ញុំងប់របៀបណាក៏បានដែរប៉ុន្តែអ្នកឯងហ៊ានបង្ហោះតាម Facebook ប្រកាសទៅថាស្បត់ពិតជាអញ្ចឹងមែនហើយសុកចិត្តងប់សុកចិត្តងប់តែហោងងប់ប្រភេទណាក៏ដោយឲ្យតែងប់ឲ្យតែប្រកាច់ដើម្បីឲ្យវាឃើញស័ក្តិសិទ្ធិហ្មងណាចូលចិត្តនិយាយបំប៉ោងបំភ្លៃការពិតឥឡូវស្បត់អ្នកណាចោតប្រកាន់ខុសគឺអ្នកនងត្រូវទទួលបរាគេហៅថាទេវតាបរាមុខហៅងប់តៃហោងហ្មងទៅ
ព្រោះរឿងងាប់វាគង់តែងាប់ទេប៉ុន្តែអាខ្លះខ្លះងាប់ដល់មនុស្សចាស់ខ្លះងាប់ដោយសារតែវាប្រព្រឹត្តអាក្រក់ណាប្រព្រឹត្តអាក្រក់ហ៊ានអត់ណាហ៊ានអត់ហើយណៃបើហ៊ានធ្វើហ៊ានគេថាហ៊ានធ្វើប្រជាប្រទេសកាលហ្នឹងខ្ញុំសុំមើលខាងពួកប្រតិកម្មរហ័សឬក៏ខាងហ្វ្រេសញូមានឃើញអាហ្នឹងក៏អត់បង្ហោះឡើងវិញយកអាហ្នឹងបង្ហោះឡើងវិញគឺថាអាហ្នឹងគឺដោយប្រជាមតិអញ្ចឹងបើប្រជាជនទៅបោះឆ្នោតតិចមានន័យថាយើងចាញ់បើប្រជាជនទៅបោះឆ្នោតមានន័យថាគេឈ្នះអញ្ចឹងឥឡូវប្រជាជនទៅបោះឆ្នោតវាច្រើនវាច្រើនអញ្ចឹងប៉ុន្តែគេសល់មួយគេសល់តែអារឿងបញ្ហាបន្លំគេសល់តែបញ្ហាបំប៉ោងនេះបំប៉ោងនោះឥឡូវចេះព្រោះទម្លាប់លើពិភពលោកគឺទម្លាប់ស្បត់ណាឥឡូវស្បត់ខ្ញុំសុំស្បត់មុនអ្នកឯងឲ្យខ្ញុំស្លាប់ដោយគ្មានដីកប់ស្លាប់តែហោងប្រសិនបើមានរឿងដូចអ្នកឯងចោតប៉ុន្តែបើអ្នកឯងមិនហ៊ានស្បត់តាមរយៈបង្ហោះ Facebook ឬក៏អ្នកឯងតើសេក្តីអ្នកឯងនិយាយក្តីហើយស្បត់ដូចដែលខ្ញុំកំពុងផ្សាយបន្តផ្ទាល់អ្នកឯងកំពុងមើលក្រុមអ្នកឯងកំពុងមើលអ្នកឯងហ៊ានស្បត់ដូចខ្ញុំខ្ញុំស្បត់ឲ្យងាប់របៀបណាក៏ដោយឲ្យតែយមរាជចង់ឲ្យខ្ញុំងាប់អ្នកឯងហ៊ាននិយាយដូចខ្ញុំណាកុំស្បត់ងាប់តែមួយផ្លូវងាប់តែអន្តះបាញ់អន្តះមានអត់មានអន្តះផងណាពេលខ្លះបើអត់មានអន្តះបានអន្តះណាបាញ់អញ្ចឹងឲ្យងាប់គ្រប់ប្រភេទតាំងពីធ្លាក់ពីលើខ្នើយដាច់តសៃក៏ងាប់ទេណាឲ្យទៅអញ្ចឹងហ្មងណាកន្លងទៅមានអីប្រឹងប្រល់ប្រឹងប្រល់ទៅដល់ក្រមពក្សាធម្មនុញ្ញដល់ក្រមពក្សាធម្មនុញ្ញអរហេតុស្បត់ប្រហែលឆ្នាំ2003ក៏អញ្ចឹង2008ក៏អញ្ចឹងទៅដល់ក្រមពក្សាធម្មនុញ្ញក្រមពក្សាធម្មនុញ្ញគេឲ្យស្បត់មុននឹងគេឲ្យស្បត់ស្បត់តាំងពីងាប់ដោយពោះចឹកងាប់តាំងពីងាប់អរិយភ្លើងឆេះផ្ទះស្អីស្អីស្អាតទៅដល់អានោះរួញហ្មងពោះគេឲ្យវាមកដល់គេឲ្យវាមកអត់ហ៊ានស្បត់ខ្លាចខ្លាចពីស្បត់ណាអារឿងហ្នឹងចិត្តធ្លាប់កាត់សក្តីហ្នឹងធ្លាប់ធ្វើប្រធានក្រុមអង្គការតមនុញ្ញដល់ទៅពេលគេដាក់ឲ្យស្បត់ឲ្យខ្លាំងអរុញ្ញាពាក្យបណ្ដឹងនេះពាក្យបណ្ដឹងនេះគោចុះបោះដោះស្រែមនុស្សມັນទៅដល់ក្រុមប្រឹក្សាធម្មនុញ្ញទៅដល់ក្រុមប្រឹក្សាធម្មនុញ្ញគេដាក់អាពាក្យសបត់ដល់អានេះឃើញទៅពាក្យសបត់សិតទៅពោះឆឹកសិតទៅក្លែព្រើងឆក់លិចទូកឆេះផ្ទះអត់ហ៊ានដកខ្លួនថយទៅឥឡូវនឹងខ្ញុំសបត់មុនខ្ញុំសងសបត់មុនសបត់ឲ្យងាប់គ្រប់ទម្រង់ឲ្យតែយមរេចង់ឲ្យខ្ញុំងាប់ឡានបុកក៏ដោយធ្លាក់កប៉ាល់ហោះក៏ដោយភ្លើងឆក់ខ្សែភ្លើងឆក់ក៏ដោយផ្ទះបាញ់ក៏ដោយស្អីក៏ដោយប្រភេទស្អីក៏ដោយឲ្យតែងាប់ណាណៃហ៊ាននេះណៃហ៊ាននេះរុញណៃឲ្យដល់អញ្ចឹងអាកន្លែងហ្នឹងហ្មងព្រោះហើយកុំថាខ្ញុំបបួលសិតតែអាក្រក់អាក្រក់មិនមែនទេដោយសារអ្នកឯងប្រព្រឹត្តអំពើអាក្រក់អញ្ចឹងជំរឿសដែលនៅសេះសល់តែមួយគត់គឺជំរឿស9ស្បត់បងខ្ញុំ9ស្បត់ឥឡូវនេះហើយណាស់កំពុងផ្សាយតាម Fresh News
ដែលចេញតាមទូរទស្សន៍របស់ Fresh You ផងចេញតាម Facebook Page របស់ Fresh You ផងជាមួយ Page របស់នាយករដ្ឋមន្ត្រីផងនេះកំពុងតែផ្សាយផ្ទាល់ដែរអញ្ចឹងធ្វើទៅសុំជើងណៃហ៊ានឬមានណៃហ៊ានឬមានខ្ញុំផ្ដាំឲ្យណៃឲ្យបានច្បាស់កុំញេញញោមកុំញេញញោមទៅតទៅទៀតណាអូអីបានអាងតែប៉ុណ្ណឹងសល់តែប៉ុណ្ណឹងសល់តែប៉ុណ្ណឹងឥឡូវយើងវា82ចិត្តទាំង 83% ឥឡូវណែឯងនៅសោះជាង 17% ទេណានៅសល់ជាង 17% ទេណែឯងយកឈ្នះយកគិតតែម៉េចប្រជាជនមកប្រទេសគេទៅបោះឆ្នោតទៀតណាគេទៅបោះឆ្នោតទៀតអញ្ចឹងទេដើម្បីជំរះអំជីគ្នាថ្ងៃនេះខ្ញុំសូមឲ្យអ្នកឆ្លើយតបហ៊ានមែនហើយស្វាត់មេក៏បានកូនក៏បានហើយស្បត់គ្រប់គ្នាទាំងអស់ហើយយើងអ្នកដែលទៅបោះឆ្នោតពិតប្រាកដយើងហ៊ានស្បត់ទាំងអស់គ្នាពោះខ្លាចអីបើយើងអ្នកទៅបោះឆ្នោតមែនណាបោះឆ្នោតមែនអ្នកណាដែលចោតអំពីការបំផោងទួលលេងស្អីស្អីឲ្យស្បត់ទៅស្បត់ឲ្យងាប់ទាំងអស់គ្នាទៅកុំខ្លាចណាកុំខ្លាចនេះខ្ញុំនិយាយពីរឿងវាមិនចិត្តសឿងដូចអ្នកកីឡាទេគួយហើយអាងអីថាហ៊ុនសែនខ្លាចចុះលោកឯងចូលបោះឆ្នោតជាមួយអញប្រមាណអាណត្តិហើយមិនកុំបដិសេធឈ្នះអញណាគេថាដោយសារតើអត់មានគេបានគណៈបព្វជិជនឈ្នះចុងកាលពីមុនមានលោកឯងមិនក៏មិនដែរឈ្នះនិយាយចេះត្រឡប់ទៅវិញវាមិនដែរឈ្នះណាវាមិនដែរឈ្នះហើយចាំថ្ងៃណាបានឈ្នះចាំថ្ងៃណាបានឈ្នះហើយម្យ៉ាងទៀតវាមិនដែរណាណាគេយកអាមនុស្សមានទោសដែលជាប់ទោសយកមកឲ្យបោះឆ្នោតទេប៉ុន្តែទោសកើតពីអីមកកើតមកពីអ្នកឯងប្រព្រឹត្តកំហុសទៅពមានតូណាកុំថាគេខ្លាចច្បាប់តើអត់ហ្នឹងច្បាប់គេមិនអនុញ្ញាតឲ្យពួកមានតូហើយអ្នកឯងកុំទៅកំហុសទៅវាអត់មានតូទេវាអត់មានតូទេណាអាហ្នឹងនិយាយថ្ងៃនេះនិយាយមុនបើកឆាកអេអានេះបើកឆាកអុយហើយប្រៀបធៀបរវាងកីឡានយោបាយនិងកីឡាប្រកួតនេះវាខុសគ្នាអានេះគេតត់ធ្លាក់ពីលើរិញប្រមាណដងហើយនៅតែឈ្នះរហូតណាម្សិលមិញទៅឃើញរុញស្អីនៅនឹងអាដៃនេះឃើញ Facebook ទៅច្រើនវាយវហាប្រជាជនកំពុងកូនចៅខ្លួនឯងសមាជិកខ្លួនឯងកំពុងទៅវេទនាអាខ្លួនឯងទៅកំសាន្តនៅវាលអីស្រែបរុញអីអារលោស្អីមកយ៉ាងដែរអញ្ចឹងបាទវាអញ្ចឹងអូចឹងបាទវាអញ្ចឹងណាប៉ុន្តែមានដៃគូប្រកួតអាធននឹងក៏ល្អដែរដៃគូប្រកួតអាធននឹងល្អដែរប៉ុន្តែប្រហែលជាគ្មានឱកាសទៀតទេព្រោះខ្ញុំបានដាក់ហើយថាបើសិនជាខ្ញុំលើកលែងទោសឲ្យអាចោអាចង្រៃមួយនឹងខ្ញុំសុកចិត្តកាត់ដៃស្រាំរបស់ខ្ញុំគាត់ចោលរឿងអានឹងមួយគឺកុំសង្ឃឹមហើយបើចង់សង្ឃឹមត្រូវមកចូលគុកនៅស្រុកខ្មែរសិនណាអានឹងគឺមានតែប៉ុណ្្នឹង
សម្តេចជោហ៊ុនសែនបានថ្លែងថាការស្បត់នេះមិនមែនជារឿងផ្ចាញ់ផ្ចាល់ទេហើយក៏មិនមែនជារឿងទាល់ច្រកដែរព្រោះថាប្រពៃណីខ្មែរក៏ដូចជាប្រពៃណីនៅលើពិភពលោកប្រធានាធិបតីឬក៏នាយករដ្ឋមន្ត្រីសមាជិកសភាឬក៏ប្រសិទ្ធភាពមុនចូលកាន់តំណែងសុទ្ធតែស្បត់ទាំងអស់គ្នាសេវាអេសលីដាយូនីធីតនចិត្តជាសេវាហិរញ្ញវត្ថុមានប្រព័ន្ធបច្ចេកវិទ្យាទំនើបទាន់សម័យធ្វើឲ្យអតិថិជនក្លាយជាម្ចាស់សេវាធនាគារដ៏ឆ្លាតវៃក្នុងកិច្ចធ្វើប្រតិបត្តិការស្វ័យសេវាធនាគារដោយខ្លួនឯងបានយ៉ាងសាមញ្ញងាយស្រួលនិងមានសុវត្ថិភាពខ្ពស់ប្រើប្រាស់សេវាអេសលីដាយូនីធីតនចិត្តលោកអ្នកចំណេញពេលវេលាកាត់បន្ថយចំណាយពេលធ្វើប្រតិបត្តិការទូទាត់ថ្លៃទំនិញសេវាកម្មផ្សេងៗតាមរយៈទូរស័ព្ទចល័តតខ្លួនរបស់លោកអ្នកស្កែនជាមួយ QR Code ដែលមានដាក់តាំងនៅទីផ្សារនិងហាងទំនិញនានាជាច្រើនកន្លែងយ៉ាងរហ័សទាន់ចិត្តបានគ្រប់ពេលវេលាដោយមិនចាំបាច់ចំណាយពេលរង់ចាំរាប់ប្រាក់អាប់ប្រាក់ព្រួយបារម្ភពីការបាត់បង់ប្រាក់ឬប្រឈមមុខនឹងក្រដាស់ប្រាក់ខ្លាំងៗប្រជាធនាគារដែលលោកអ្នកជឿទុកចិត្ត